ព័ត៌មានជាបន្តទៀតនេះគឺសមាគមសន្តាគារនិងប្រឡងបដិសន្តារកិច្ចជាតិលើកទី4ឆ្នាំនេះសមាគមភោជនីយដ្ឋានកម្ពុជានឹងរៀបចំការប្រកួតបដិសន្តារកិច្ចលើកទី4នៅសន្តាគារ Sofitel Phukeedra ភ្នំពេញនៅថ្ងៃទី19និងថ្ងៃទី20ខែតុលាឆ្នាំ2013ការប្រកួតនេះបានបង្កើតឡើងដំបូងនៅក្នុងខែតុលាឆ្នាំ2009ក្នុងអំឡុងពេលលើកដំបូងនៃCamp Food បន្ទាប់មកសមាគមធ្វើឡើងនៅលើការប្រកួតនេះជារៀងរាល់ឆ្នាំចាប់តាំងពីពេលនេះមកសម្រាប់រយៈពេល4ឆ្នាំជាប់គ្នាសមាគមភោជនីយដ្ឋានកម្ពុជានឹងរៀបចំប្រភេទការប្រកួតផ្សេងៗគ្នានៅភ្នំពេញគោលបំណងរបស់យើងគឺដើម្បីនាំយកមកនៅការរួមគ្នារបស់ភាគីដែលពាក់ព័ន្ធទាំងអស់នៃវិស័យនេះដើម្បីលើកកម្ពស់ជំនាញបដិសន្តារកិច្ចមិត្តភាពនិងការប្រកួតប្រជែងដែលមានគុណភាពល្អនិងផ្ដល់នូវឱកាសដល់អ្នកដែលមានទេពកោសល្យចំនួនក្រោយជារៀងរាល់ឆ្នាំលោកស្រីវ៉ាន់ប៉ូលេប្រធានសមាគមភោជនីយដ្ឋានកម្ពុជាបានដឹងថាការផ្ដួចផ្ដើមនៃព្រឹត្តិការណ៍នេះឡើងដើម្បីនាំមកនូវការរួមគ្នារបស់ភាគីពាក់ព័ន្ធបដិសន្តារកិច្ចដើម្បីប្រគល់ប្រជែងសម្រាប់គុណភាពល្អនិងបង្ហាញជំនាញរបស់ពួកគេនៅក្នុងបរិស្ថានដែលមានការប្រគល់ប្រជែងមួយដើម្បីជំរុញរាជធានីភ្នំពេញក្លាយជាទីតាំងកណ្ដាលសម្រាប់ទំនាក់ទំនងឧស្សាហកម្មបដិសន្តារកិច្ចនិងម្ហូបអាហារជាកន្លែងដែលអ្នកជំនាញម្ហូបអាហារនិងភេសជ្ជៈក្នុងស្រុកនិងអន្តរជាតិចុងភៅជំនាញសិស្សនិងនិស្សិតអាចលើកកម្ពស់ជំនាញពួកគេនៅក្នុងវិស័យបដិសន្តារកិច្ចជាវេទិកាប្រកួតម្ហូបអាហារនិងភេសជ្ជៈលក្ខណៈមិត្តភាពដើម្បីសម្រេចបាននូវស្តង់ដានិងមិត្តភាពនៅក្នុងតំបន់ជាកន្លែងដែលប្រមូលផ្តុំបុគ្គលិកក្នុងវិស័យបដិសន្តារកិច្ចទូទាំងប្រទេសកម្ពុជានៅក្នុងការបដិញ្ញាចិត្តរួមគ្នាដើម្បីការបាននូវវិជ្ជាជីវៈល្អឥតខ្ចោះ